ណាដែលមានខ្ញុំកណាអាត្មាភិយភិក្ខុពលសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនដែលកំពុងតែផ្សព្វផ្សាយក៏ដូចជាមកផ្សាយនៅក្នុងស្ថានីយ៍វិទ្យុនេះផ្ទាល់និងសូមធ្វើការចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងញាតិញោមនៅក្នុងប្រទេសក្តីទាំងញាតិញោមនៅក្រៅប្រទេសក្តីទាំងញាតិញោមពុទ្ធបរិស័ទនៅក្នុងក្រុងភ្នំពេញក្តីទាំងញាតិញោមពុទ្ធបរិស័ទដែលកំពុងតែស្ដាប់នៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតក្តីដែលបោះមេត្រីនេះផ្សាយទៅដល់នឹងសូមធ្វើការរាប់អានចំពោះញាតិញោមពុទ្ធបរិស័ទនោះគ្រប់គ្នាផងដែរហ្នឹងហើយហើយដូច្នេះខ្ញុំកណាអាត្មាភិបថ្ងៃនេះរៀងយូរម៉ោងតិចញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងកុំឲ្យញាតិញោមថាខ្ញុំកណាធ្លាប់តែស្ដាប់ប្រគុណម្ចាស់ម៉ោង9បើកស្ដាប់បើកអីអញ្ចឹងថ្ងៃហ្នឹងដូចជារៀងយូរអីអញ្ចឹងញាតិញោមកុំឆ្ងល់អញ្ចឹងញោមណាហ្នឹងហើយពួកអីថ្ងៃនេះដាច់ភ្លើងហ្នឹងហើយដាច់ភ្លើងដល់ពេលដាច់ភ្លើងអីចឹងទៅរៀងខកម៉ោងបន្តិចបន្តួចញាតិញោមពុទ្ធបរិស័ទហ្នឹងហើយក៏ប៉ុន្តែមិនថ្លៃនោះទេឥឡូវនេះកំពុងតែមានដំណើរការបានវិញហើយណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយអាត្មាភាពមុននឹងសំដែងប្រធានបទក្នុងថ្ងៃនេះគឺអាត្មានិយាយអំពីអរិយទ្រព្យហ្នឹងហើយអរិយទ្រព្យទាំង7ហ្នឹងហើយហើយអាត្មាភាពមុននឹងសំដែងអំពីអរិយទ្រព្យទាំង7អាត្មាភាពសូមប្រកាសឈ្មោះមានញាតិញោមម្នាក់ហ្នឹងហើយគាត់ចូលផ្សព្វផ្សាយពធហ្នឹងហើយគឺញោមថោសារាហ្នឹងហើយញោមថោសារាចូលផ្សាយពធគឺ10000ហ្នឹងហើយខាងចន្ទរែលើគឺញោមបានផ្ញើតាមប្រគុណម្ចាស់និមន្តបណ្ឌបាទហ្នឹងហើយប្រហែលជាលើសំឡេងអាត្មាពីថ្ងៃមុនពាវនាវហើយយ៉ាងមកទៅបានជាញោមចូលហ្នឹងហើយបងហ្នឹងហើយសូមអរគុណនិងសូមជូនបុណ្យជូនកុសលដល់ញោមថោសារាហ្នឹងហើយខាងចន្ទរែលើបានចូលផ្សព្វផ្សាយពធ10000រៀលហ្នឹងហើយសូមឲ្យញោមបានប្រកបនៅពុទ្ធពោ4ប្រការយុវនៈសុខៈពលៈនិងសម្បត្តិ3កំ3ឃ្លៀងឃ្លាតឡាយបងហ្នឹងហើយសូមអនុមោទនាផងហ្នឹងហើយបងញោមកំពុងតែស្ដាប់កំពុងតែបើវាជុត្រង់ត្រាប់ស្ដាប់អីញាតិញោមហ្នឹងហើយលើសំឡេងញោមហ្នឹងហើយគឺអាត្មាផ្សព្វផ្សាយឈ្មោះញោមហ្នឹងគឺញោមថោសារាហ្នឹងហើយបានចូលបច្ច័យចូលផ្សព្វផ្សាយពធហ្នឹងគឺ10000រៀលខាងចន្ទរែលើហ្នឹងហើយសូមបានបុណ្យបានកុសលក្នុងអនាគតជាតិទៅសូមឲ្យរួចចាក់ទុកហ្នឹងហើយរួចចាក់ទុកទាំងពួងផងបើហ្នឹងហើយហើយហ្នឹងហើយកុំដូច្នេះកុំឲ្យមានការវែងឆ្ងាយនឹងចូលមកដល់ប្រធានអ្នកបែអាត្មាភាពត្រូវសំដែង2អ្នកហ្នឹងហើយ2អង្គច្រឡំ2អ្នកចេះតែ2អ្នកហ្នឹងហើយ2អ្នកបានអបសរដាស់ហ្នឹងហើយអាលោកចឹង2អង្គហ្នឹងហើយបាន2អង្គប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនហ្នឹងហើយអញ្ចឹងថ្ងៃនេះអាត្មាដូចអាត្មាបានជម្រាបចែកជូនដល់ញាតិញោមចឹងថាសំដែងអំពីអរិយទ្រព្យទាំង7ហ្នឹងហើយអញ្ចឹងមុននឹងសំដែងអំពីអរិយទ្រព្យទាំង7ហ្នឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទយល់ពីអរិយទ្រព្យសិនហ្នឹងហើយអរិយហ្នឹងប្រែថាប្រសើរប្រែថាដល់ខ្ពង់ខ្ពស់ប្រែថាដល់អស្ចារ្យអរិយហ្នឹងហ្នឹងហើយហើយទ្រព្យហ្នឹងបើយើងនិយាយទៅវាជាភាសាសំស្ក្រឹតទេដែលនិយាយថាទ្រព្យហ្នឹងហើយសំស្ក្រឹតនិយាយថាទ្រព្យហ្នឹងហើយប្រែថារបស់របរណាដែលមានតម្លៃវត្ថុណាដែលមានតម្លៃដែលយើងសម្រាប់យកមកប្រើប្រាស់ហ្នឹងហើយមានទ្រព្យមានជីវិតក៏មានទ្រព្យអត់ជីវិតក៏មានទ្រព្យមើលឃើញក៏មានទ្រព្យមើលមិនឃើញក៏មានហ្នឹងហើយទ្រព្យមានជីវិតអីខ្លះដូចជាគោកំបីដំរីសេះអីជាដើមអញ្ចឹងទៅអាហ្នឹងទ្រព្យមានជីវិតដែរហើយយកទ្រព្យអត់ជីវិតហ្នឹងហើយដូចជាលុយដូចជាកាក់អីជាដើមដូចជាឡានដូចជាម៉ូតូអីហ្នឹងអាហ្នឹងវាអត់មានជីវិតទេហ្នឹងហើយហើយអាទ្រព្យមើលឃើញទ្រព្យមើលមិនឃើញហ្នឹងគឺអាត្មាសំដៅទៅលើផ្លូវធម៌និងផ្លូវលោកហ្នឹងហើយ
បើយើងអានិយាយអំពីទ្រពនៅក្នុងផ្លូវលោកមានលុយមានឡានមានម៉ូតូមានគោក្របីដំរីសេះអានឹងផ្លូវលោកហ្នឹងហើយផ្លូវដែលលោកដែលយើងអាចថាទ្រពមើលឃើញហើយចុះទ្រពមើលមិនឃើញទ្រពមើលមិនឃើញនៅក្នុងផ្លូវធัวហ្នឹងហើយផ្លូវធัวគឺមើលមិនឃើញទេប៉ុន្តែវាមានតែឈ្មោះហ្នឹងហើយមានតែនាមរូបវាជានាមរូបហ្នឹងណាហ្នឹងហើយជាហៅថានាមធัวអភ័យទោសហ្នឹងហើយតែពោះប៉ុន្តែมันអាចមើលឃើញរូបបានទេហ្នឹងហើយឧទាហរណ៍ដូចជាប៉ុនហ្នឹងក៏ជាទ្រពនៅក្នុងផ្លូវធัวដែរហ្នឹងហើយទ្រពនៅក្នុងផ្លូវធัวប៉ុនហ្នឹងញាតិញោមហ្នឹងហើយប៉ុន្តែវាអត់មានរូបទេហ្នឹងហើយព្រះអង្គឲ្យឈ្មោះថាវាជានាមធัวហ្នឹងហើយអញ្ចឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទយល់អំពីអរិយទ្រពហ្នឹងឲ្យបានឲ្យបានសិនមុននឹងបកស្រាយអញ្ចឹងញាតិញោមយល់ហើយណាហ្នឹងហើយអរិយប្រែថាប្រសើរប្រែថាអស្ចារ្យទ្រពហ្នឹងរបស់របរដែលយើងត្រូវមកប្រើប្រាស់ហ្នឹងហើយមានទ្រពមានជីវិតទ្រពអត់ជីវិតទ្រពមើលឃើញទ្រពមើលមិនឃើញដោយអាភិមបានបកស្រាយពីខាងលើពីខាងដើមមកអញ្ចឹងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយអរិយទ្រពទាំង7ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនេះគឺទី1ហៅថាសិលហ្នឹងហើយទី1សិលហ្នឹងហើយហើយសិលហ្នឹងញាតិញោមពុទ្ធបរិស័ទមានសិល5សិល8សិល10អីជាដើមទៅវិខោសង្ឃជាពិសេសវិខោមានសិល4អីចឹងទៅហ្នឹងហើយហើយសូថាសិលដែលញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដែលបានទៅសមាទានដែលបានទៅរក្សាហ្នឹងសូថាញាតិញោមមើលឃើញហ៎សិលហ្នឹងមើលអត់ឃើញទេត្រង់ហ្នឹងហើយដែលអាត្មាភាពថាទ្រពក្នុងផ្លូវធัวគឺមើលមិនឃើញទេគឺសាលនឹងឯងវាមានតែជានាមធัวហ្នឹងហើយដូចជាបុណ្យកុសលដូចជាបុណ្យដូចជាអកុសលអីជាដើមវាអត់មានរូបអត់មានរាងទេវាគ្រាន់តែជានាមធัวទេហើយដូចជាសាលអីជាដើមអញ្ចឹងហ្នឹងហើយអរិយទ្រពទាំង7ទី1សាលហ្នឹងហើយសាលហ្នឹងគឺមិនមែនមានរូបឲ្យយើងចាប់បានឲ្យយើងមើលឃើញឲ្យយើងពាល់ត្រូវទេវាជានាមធัวហ្នឹងហើយគូនៃឈ្មោះដែលយើងសម្រាប់ហៅក៏ប៉ុន្តែកាលណាបើបុគ្គលមានញាតិញោមបរិស័ទទាំងឡាយទាំងពួងបានរក្សាបានប្រព្រឹត្តបានទាំងរួមនៅក្នុងសិលរបស់ញាតិញោមដែលទៅសមាទានពីភិក្ខុសង្ឃនឹងហើយគឺរមែងបាននៅបុណ្យបាននៅកុសលហ្នឹងហើយហើយយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គសម្ដែងថាសរសើរចំពោះបុគ្គលដែលមានសិលព្រះអង្គសរសើរថាបុគ្គលដែលមានសិលរមែងមាននៅសង្វរៈហ្នឹងហើយបុគ្គលណាមានសាររមែងមាននៅសង្ឃវរៈគឺសេចក្តីសង្រួមហ្នឹងហើយហើយកាលណាបើមាននៅសង្ឃវរៈសេចក្តីសង្រួមវាធ្វើឲ្យបុគ្គលហ្នឹងមិនមាននៅវបដិសារៈហ្នឹងហើយវបដិសារៈហ្នឹងគឺសេចក្តីក្តៅក្ហល់ក្ហាយចិត្តហ្នឹងហើយហើយកាលណាបើមិនមាននៅសេចក្តីក្តៅក្ហល់ក្ហាយចិត្តហើយធ្វើឲ្យបុគ្គលហ្នឹងមាននៅប្រមោជៈហ្នឹងហើយសេចក្តីរីករាយចិត្តឃើញទេហ្នឹងហើយប្រមោជៈសេចក្តីរីករាយចិត្តផុតពីប្រមោជៈសេចក្តីរីករាយចិត្តវាធ្វើឲ្យបុគ្គលហ្នឹងឯងមានបៃតេហ្នឹងហើយមានបៃតៈសេចក្តីឆ្អែតចិត្តឃើញទេហ្នឹងហើយបៃតៈសេចក្តីឆ្អែតចិត្តផុតពីមានបៃតៈសេចក្តីឆ្អែតហើយវាធ្វើឲ្យយើងមាននៅសុខៈសេចក្តីសុខនៅក្នុងផ្លូវចិត្តហ្នឹងហើយសុខស្ងប់ហ្នឹងហើយសុខនៅក្នុងផ្លូវចិត្តផុតដល់ពីសុខស្ងប់នៅក្នុងផ្លូវចិត្តហើយវាធ្វើឲ្យយើងមាននៅប្រសន្ធិហ្នឹងហើយបើយើងមាននៅប្រសន្ធិការស្ងប់រងាប់ហ្នឹងហើយកាលបើយើងមាននៅប្រសន្ធិការស្ងប់រងាប់ហើយធ្វើឲ្យយើងមាននៅវិរិយគៈហ្នឹងហើយវិរិយគៈការប្រះចាក់ដំរែកទាំងឡាយទាំងពួងហ្នឹងហើយការប្រះចាក់ដំរែកទាំងឡាយទាំងពួងញោមដឹងហើយមានរិយគៈទោសៈមោហៈអីតាមហ្នឹងអញ្ចឹងណាបើយើងប្រះចាក់នៅវិរិយគៈហើយវាធ្វើឲ្យយើងមាននៅញាណអទស្សនៈហ្នឹងហើយញាណអទស្សនៈការយល់ឃើញច្បាស់ពីអាយុពីជីវិតសង្ខាររបស់សត្វលោកថាឲ្យរូបរាងកាយរបស់មនុស្សយើងហើយហ្នឹងហើយមិនថាសត្វមិនថាមនុស្សមិនថារុក្ខជាតិមិនថាវត្ថុអ្វីមួយទេកើតឡើងមកនៅក្នុងលោកអសន្នវិសនេះហើយត្រូវតែស្លាប់ត្រូវតែបែកធ្លាយទៅវិញជាធម្មតា
ឃើញទេកាលណាបើយើងមានញ្ញាណទស្សនៈការយល់ឃើញច្បាស់នៅក្នុងអាយុជីវិតសង្ខារថាជីវិតរបស់មនុស្សយើងកើតឡើងប្រជុំដោយធាតុទាំងឡាយ4មានទឹកដីភ្លើងខ្យល់អីចឹងទៅវាធ្វើឲ្យយើងបាននៅនិព្វិទាចូលទៅដល់និព្វិទាសេចក្តីនឿយណាយហ្នឹងហើយនិព្វិទានឿយណាយនៅក្នុងអាយុសង្ខាររបស់មនុស្សហ្នឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធដូចជាព្រះអរហន្តទាំងឡាយព្រះអង្គសម្ដែងថានិព្វិទាសេចក្តីនឿយណាយហ្នឹងគឺកើតឡើងចំពោះព្រះអរហន្តហ្នឹងហើយព្រោះព្រះអរហន្តលោកនឿយណាយនៅក្នុងអាយុជីវិតហ្នឹងណាហ្នឹងហើយអញ្ចឹងបានព្រះអរហន្តលោកសម្ដែងថាលោកមិនខ្លាចទេសេចក្តីស្លាប់នោះក៏ប៉ុន្តែលោកខ្លាចការកើតវិញហ្នឹងហើយបើស្លាប់លោកអត់ខ្លាចទេប៉ុន្តែលោកខ្លាចការកើតមូលហេតុនេះបានជាលោកខ្លាចការកើតចឹងញាតិញោមពោះលោកនិយាយថាហេតុដែលបណ្ដាលឲ្យស្លាប់នឹងគឺមកពីអាកើតនឹងហ្នឹងហើយបើគ្មានការកើតក៏គ្មានការស្លាប់ដែរដូច្នេះហើយបានព្រះអរហន្តទាំងឡាយទាំងពួងព្រះអង្គហ្នឹងហើយខ្លាចការកើតវិញព្រះអង្គមិនការស្លាប់ទេហ្នឹងហើយហើយដល់ពេលនិព្វិទាសេចក្តីនឿយណាយនៅក្នុងអាយុសង្ខាររបស់សត្វហ្នឹងហើយចាប់ផ្ដើមឈានទៅរកនៅនិព្វានបន្តិចម្ដងបន្តិចម្ដងហើយហ្នឹងហើយឈានទៅរកនិព្វានបន្តិចម្ដងបន្តិចម្ដងហើយអានឹងចឹងហ្នឹងញាតិញោមពុទ្ធបរិស័ទអញ្ចឹងបានថាអ្នកមានសិលគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរហើយក៏មានអានិសង្ឃមកមិញដូចថ្មបានបកស្រាយមិញអញ្ចឹងហ្នឹងហើយហ្នឹងហើយថាហ្នឹងហើយមានសុខៈមានបៃតេមានប្រមោជៈមានវិរិយគៈអីចឹងហ្នឹងអាហ្នឹងយើងប្រះចាកទាំងឡាយទាំងពូនឹងបានដោយសារអីដោយសារតែយើងមានសិលនៅក្នុងខ្លួនរក្សាសិលនៅក្នុងខ្លួនហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយទាំងពូកុំប្រើពាក្យថាទៅសុំសិលប្រើពាក្យថាសុំសិលខុសហ្នឹងហើយបើញាតិញោមថ្ងៃឧបោសថសាលក្តីថ្ងៃ8ក្តីថ្ងៃខែដាច់ក្តីញាតិញោមប្រើពាក្យថាទៅសមាទានសិលឬទៅរក្សាសិលកុំប្រើពាក្យថាសុំប្រើពាក្យថាសុំគឺខុសហ្នឹងហើយសុំសុំន័យថារបស់របរណាដែលយើងអាចសុំបានដូចជាបិចដូចជាសភៅដូចជាបាយដូចជាទឹករបស់ណាដែលយើងមើលឃើញអាហ្នឹងយើងអាចសុំបានហើយចំណែកសិលអត់មានយើងមើលឃើញអត់មានយើងពាល់ត្រូវអត់មានយើងហៅថាចាប់រូបរាងបានទេដោយថ្មភាពបានសម្ដែងពីដើមមកអញ្ចឹងថាវាជានាមធម៌ហ្នឹងហើយជានាមធម៌នៅក្នុងផ្លូវធម៌ហ្នឹងហ្នឹងហើយវាជានាមធម៌នឹងมันអាចមើលរូបរាងបានទេក៏ប៉ុន្តែកាលណាបើចិត្តរបស់បុគ្គលនឹងជ្រះថ្លាត្រេកអរដើម្បីរក្សាដើម្បីសមាទាននៅសាលនឹងហើយគឺបុណ្យកុសលកើតឡើងចំពោះបុគ្គលនឹងឯងណាញាតិញោមពុទ្ធបរិស័ទអានឹងទី1អរិយទ្រព្យទី1នឹងគឺសាលនឹងឯងហើយมันសំបីតែប៉ុណ្ណោះសោតណាការសង្រួមការ រក្សានៅសាលមិនឲ្យដាច់នេះដូចជាសម័យពុទ្ធកាលអីជាដើមអញ្ចឹងមានបរិសម្នាក់នឹងឯងសមាទានសាលហើយទៅបញ្ជូស្រែនឹងឯងពេលដែលសមាធិសិលទៅបញ្ជូស្រែពេលនោះមានពស់ថ្លាន់មករុំហ្នឹងហើយពស់ថ្លាន់មករុំរិតហើយញោមដឹងហើយពស់ថ្លាន់ហ្នឹងរុំមនុស្សយើងមកថារុំទៅបាក់ឆ្អឹងហ្នឹងហើយរុំសត្វរុំអីទៅបាក់ឆ្អឹងបាក់ឆ្អែកអីបានលេបហ្នឹងហើយតែពេលអញ្ចឹងបរោះហ្នឹងនឹងថាអោសត្វពស់ថ្លាន់នេះរុំអញដឹងអញស្លាប់ហើយអញ្ចឹងបរោះហ្នឹងមានក្បត់នឹងដៃដែរប៉ុន្តែគិតថាប្រសិនណាបើអញសម្លាប់សត្វថ្លាន់ហ្នឹងពស់ឯងទៅមកពីផ្ទះទៅតែសមាធិសិលរួញអញ្ចឹងអត់ហ៊ានសម្លាប់ទេដល់ពេលអញ្ចឹងទៅបរិះនឹងគាត់ថាសុកចិត្តឲ្យដាច់អាយុជីវិតចោះក៏ប៉ុន្តែកុំឲ្យដាច់នៅសល់នៅពេលហ្នឹងបរិះនឹងឯងនៅទ្រាំរហូតដល់បរិះនឹងស្លាប់ហ្នឹងហើយអត់ហ៊ានសម្លាប់សត្វហ្នឹងទេពោះខ្លាចដាច់សល់ហ្នឹងហើយសុកចិត្តថាឲ្យដាច់អាយុជីវិតសង្ខាររបស់ខ្លួនឯងចោះក៏ប៉ុន្តែកុំឲ្យដាច់នៅសល់ពេលដែលទ្រាំរហូតដល់ស្លាប់ហ្នឹងទៅពេលបរិះនឹងបន្ទាប់ពីស្លាប់ពីមនុស្សហ្នឹងទៅបានទៅកើតនៅទេវតានៅក្នុងឋានតាវតាំងឯណោះហ្នឹងហើយអីសួរថាបរោះហ្នឹងបានតែការនៅឋានទេវតានៅឋានតាវតាំងហ្នឹងដោយបានប្រព្រឹត្តបុណ្យប្រព្រឹត្តកុសលយ៉ាងម៉េចគ្មានបានធ្វើបុណ្យឲ្យធំដុំឯគុណរិះសាសលហ្នឹងឃើញទេអ្នកញោមហ្នឹងហើយគុណរិះសាសលដែលមានពស់ថ្លាន់រំរិតឲ្យមិនហ៊ានសម្លាប់ពស់ថ្លាន់គាត់ថាបើសម្លាប់ដាច់សិលហ្នឹងហើយ
អញ្ចឹងនៅទ្រាំទ្រាំរហូតដល់ខ្លួនឯងស្លាប់អញ្ចឹងហ្នឹងហើយដល់ពេលស្លាប់ទៅដោយអានិសង្សនៃការបានសមាទានសាលនៃការបានរក្សាសាលហ្នឹងធ្វើឲ្យបរោះហ្នឹងឯងបានទៅកើតនៅឋានតាវតាំងហ្នឹងហើយឋានទេវតាហើយដូចជានៅឋានតាវតាំងឯហ្នឹងព្រះអង្គសម្ដែងថាក្នុងមួយថ្ងៃឋានតាវតាំងហ្នឹងស្មើនឹង100ឆ្នាំជាងឆ្នាំមនុស្សញាតិញោមហ្នឹងហើយដូចជា120ឆ្នាំទៅ130ឆ្នាំរបស់មនុស្សយើងអាហ្នឹងគាត់នៅមួយថ្ងៃនៅក្នុងឋានតាវតាំងផងហើយអញ្ចឹងបានឲ្យយើងគ្រប់គ្នាចង់ទៅកើតជាទេវតាញាតិញោមអាយុវែងវែងអញ្ចឹងមិនមែនដូចមនុស្សយើងអាយុ30ឆ្នាំអាយុ40ឆ្នាំអីស្លាប់ណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយដូច្នេះខ្ញុំមកកណាអាត្មាភាពបកស្រាយអំពីអរិយទ្រព្យទាំង7គឺត្រង់ចំណុចទី1ហ្នឹងគឺសាលមានប្រមាណប៉ុណ្ណឹងណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយមិនហ៊ានទៅបកស្រាយវែងឆ្ងាយចានទេសង្ឃឹមថាញាតិញោមទាំងអស់គ្នាហ្នឹងហ្នឹងហើយដែលកំពុងតែស្ដាប់យល់ហើយអំពីអានិសាលការរក្សាសាលការសមាទានសាលទាំងឡាយទាំងពូងអីនោះហ្នឹងហើយពួកអីញាតិញោមពុទ្ធបរិស័ទទាំងអស់សត្វតែជាកូនចៅរបស់ព្រះពុទ្ធហ្នឹងហើយហើយដូច្នេះខ្ញុំបកណាអាត្មាភាពបកស្រាយអំពីរឿងសាលក៏ដូចជាការសមាទានសាលការរក្សាសាលមិនឲ្យដាច់រមែងបានទៅកើតជាទេវតាដូចជាការលើករឿងលើកពុកកលាទិដ្ឋានមកមិញនេះសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងស្ដាប់ដឹងស្ដាប់យល់គ្រប់គ្នាហើយដូច្នេះខ្ញុំបកណាអាត្មាភាពហ្នឹងហើយនឹងគោទូនាទីនេះឲ្យទៅប្រគល់ម្ចាស់ធម្មធរោច័ន្ទសភននឹងបន្តហ្នឹងហើយពួកអីអព្យាស្រ័យផងថ្ងៃនេះរៀងខកម៉ោងញោមហ្នឹងហើយដោយហេតុថាដាច់ភ្លើងហ្នឹងហើយដាច់ភ្លើងហើយឥឡូវហ្នឹងលែងអីឥឡូវអាត្មាភាពចូលរួមសម្ដែង10នាទីជាងហ្នឹងហើយហើយនៅសល់ឥឡូវទៅម៉ោង 9:30 ជាងទេម៉ោង 9:38 ហ្នឹងហើយអញ្ចឹងសមមានមានអីសូមឲ្យប្រគុណម្ចាស់ហ្នឹងហើយបកស្រាយបន្តបន្តពីអរិយទ្រព្យទាំង7ឬមួយក៏ត្រង់ចំណុចធរកន្លែងណាដែលប្រគុណម្ចាស់ចង់បកស្រាយហ្នឹងសូមអរតនានិមន្តហ្នឹងហើយបកស្រាយចាជូនញាតិញោមពុទ្ធបរិស័ទហ្នឹងហើយឲ្យញាតិញោមទាំងអស់គ្នានឹងបានស្ដាប់បានដឹងបានឮនិងសូមតាមដានស្ដាប់នៅប្រគុណម្ចាស់បន្តទៅទៀតសូមអនុមោទនីក្តាតា